ជម្រាបសួរ ចាជម្រាបសួរ បាទជម្រាបសួរ ចាជម្រាបសួរ បាទខ្ញុំ ចាគាត់ឈ្មោះដាហ្វី បាទខ្ញុំឈ្មោះដាហ្វី ចាខ្ញុំឈ្មោះរីណា បាទ ដាហ្វី រីណា ចាខ្ញុំឈ្មោះរីណាចាចាំបងឈ្មោះអី បាទ ចាដាហ្វីសុខសប្បាយ បាទ នេះសប្បាយ សប្បាយ ឬក៏ អត់សប្បាយ អត់សប្បាយ តែថ្ងៃនេះដាហ្វីសុខសប្បាយ ចឹងដាហ្វីសុខសប្បាយ បាទសុខសប្បាយចុះរីណាសុខសប្បាយ រីណាសុខសប្បាយ បាទ ដូចគ្នាចាចុះបងសុខសប្បាយ បាទ ចាអញ្ចឹងថ្ងៃនេះចារីណាចាអាចអូខេអូខេចានៅប្រទេសកម្ពុជាចារីណាកើតនៅបាត់ដំបង បាទ ចា ដាហ្វីកើតនៅ នៅ ភ្នំពេញនៅភ្នំពេញក្នុងប្រទេសកម្ពុជាបាទ ចា អញ្ចឹងថ្ងៃនេះយើងនិយាយអំពីគ្រួសារមួយ ចាគ្រួសារមួយចានេះ គ្រួសារមានប៉ា ប៉ា មានម៉ាក់ ចាម៉ាក់ ហើយនឹងកូន ម៉ាក់នេះមានផ្ទៃពោះ បាទ ចាហើយអូ មានកូន ចានេះគឺកូន បាទ ចាចឹងគឺយើងមានប៉ា បាទ មានម៉ាក់ហើយនឹងកូន បាទ គ្រួសារ អញ្ចឹងទាំងអស់នេះយើងហៅថាគ្រួសារបាទគ្រួសារ ចាប៉ាឈ្មោះអី ប៉ានេះ ប៉ាឈ្មោះ ឈ្មោះគាត់ឈ្មោះវុត វុត ប៉ាឈ្មោះវុត ម៉ាក់ ឈ្មោះរី ម៉ាក់ឈ្មោះរីចាកូនប្រុសនេះឈ្មោះរ៉ា បាទ រ៉ាអាយុប៉ុន្មាន រ៉ានេះគាត់អាយុ6ឆ្នាំ អូបានគាត់កើតអូ បាទ ឆ្នាំ2007 បាទគាត់កើត រហូតដល់ឆ្នាំ2013 បាទ រ៉ាអាយុ6ឆ្នាំ បាទ ចុះដាហ្វីអាយុប៉ុន្មាន ខ្ញុំអាយុ23ឆ្នាំដាហ្វីអាយុ23ឆ្នាំចុះរីណា ចារីណាអាយុចា24ឆ្នាំ បាទ ចា រីណាអាយុ24ឆ្នាំ ចា បាទ ចឹងរ៉ាអាយុ6ឆ្នាំចាប៉ានេះអាយុ35ឆ្នាំរី30ឆ្នាំ បាទចឹងវុតគាត់អាយុ35ឆ្នាំរីគាត់អាយុ30ឆ្នាំហើយរ៉ាបាទ ចារ៉ាអាយុ6ឆ្នាំចឹងរ៉ាត្រូវទៅ សាលា សាលារៀន បាទ នេះ បាទនេះគឺជាសាលារៀនសាលារៀនមានសិស្សសិស្សមានគ្រូគ្រូគ្រូបាទដូចដាហ្វីហើយនឹងរីណាគឺជាគ្រូបាទហើយចំណែកបងគឺជាសិស្សបាទ ចានេះសាលារៀន បាទ ចឹងនេះគឺជាសាលារៀនចាសាលារៀនខ្មែរ បាទ ខ្មែរចាចឹងចានេះគឺជាផ្ទះចាផ្ទះរបស់ រ៉ា វត្តរីរ៉ាចាផ្ទះនេះគឺយើងគេងយើងញ៉ាំចានៅផ្ទះ បាទ ចឹងនេះសាលារៀន ចឹងរៀបរាប់មក6 ម៉ោងចាម៉ោង6ព្រឹក បាទ ចា រ៉ានេះក្រោកពីគេ អូ អើយបាទក្រោកពីគេចឹងរ៉ាក្រោកពីគេនៅម៉ោង6ពេលព្រឹក ពេលព្រឹកចានេះគឺគេ ចាគាត់ងើបចាម៉ោង6ព្រឹកចាងើបហើយគាត់ញ៉ាំបាយញ៉ាំបាយចានេះគឺជាបាយបាទចាចឹងគាត់ញ៉ាំចាញ៉ាំបាយជាមួយនឹងត្រីត្រីបាទជាមួយនឹងត្រីនេះគឺជាត្រីឈាមបាទព្រោះខ្មែរខ្មែរខ្មែរបាទខ្មែរចូលចិត្តចូលចិត្តញ៉ាំត្រីត្រីបាទចាដូចអឺរ៉ុបគាត់ចូលចិត្តចាចូលចិត្តញ៉ាំបាទញ៉ាំនំប៉័ងបាទនេះហៅថានំប៉័ងបាទចាដូចខ្មែរចូលចិត្តញ៉ាំញ៉ាំបាយជាមួយនឹងត្រីបាទចាខាងអឺរ៉ុបគាត់ចូលចិត្តញ៉ាំនំប៉័ងនំប៉័ងចាអញ្ចឹងរ៉ាចូលចិត្តរ៉ាចូលចិត្តញ៉ាំបាយនិងត្រីបាទគាត់ញ៉ាំចប់ចានៅម៉ោង6:30ចាម៉ោង6:30នាទីព្រឹកញ៉ាំបាយចប់បាទចឹងគាត់ក៏ចេញពីផ្ទះចាជីជីអីជីកង់កង់បាទនេះកង់អ៊ីងាអ៊ីងាកង់បាទតែណាអត់ជីកង់ទេជីកង់អត់ទេអត់ជីទេជីម៉ូតូជីម៉ូតូបាទជីម៉ូតូបាទគាត់ជីម៉ូតូចាំវុតជាអ្នកបាទវុតជាអ្នកបាទបាទចាំវុតបាទវុតនេះវុតមកណាចាពេលហ្នឹងតែយើងមកសាលារៀនចាម៉ោង6:30វុតហើយនឹងរ៉ាចេញពីផ្ទះចាម៉ោង5ម៉ោង6:50នាទីបាទម៉ោង6:50នាទីចាវុតហើយនឹងរ៉ាមកដល់សាលានេះសាលារៀនបាទសាលារៀនសាលារៀនចាអញ្ចឹងអរ៉ាគាត់រៀនបាទគាត់រៀនគាត់រៀនពីម៉ោងកខកអក្សរខ្មែរកខកចាគាត់រៀននៅសាលានេះពីម៉ោង7ព្រឹកចារហូតដល់ម៉ោងរហូតដល់ម៉ោង11ចប់បាទចឹងគាត់រៀនរៀនខាងម៉ោង7ព្រឹករហូតដល់ម៉ោង11ថ្ងៃចប់បាទចឹងចប់ចាចឹងម៉ោង11នេះរ៉ាឃ្លៀនឃ្លៀនពុយនេះដល់ពេលឃ្លៀនឃ្លៀនមើលឆាដល់ពេលឃ្លៀនដល់ពេលចង់ញ៉ាំអីគេចង់ញ៉ាំតែញ៉ាំបាយនិងត្រី hamburger អត់ញ៉ាំទេដល់ពេលញ៉ាំទេ sandwich sandwich អត់ទេដល់ពេលចូលចិត្តញ៉ាំត្រីត្រីហើយញ៉ាំបាយបាទចឹងនេះណាឃ្លៀនឃ្លៀនចាឃ្លៀនឃ្លៀនបាទនេះណាឃ្លៀនចាចាចឹងអ្នកទាំងអស់គ្នាឃ្លៀនបាទចឹងនេះគឺនិយាយពីគ្រួ